រស័ព្ទគ្រប់គ្រងទាំងអស់ទៅជាចូលថាបងចាបាទទៅជាចូលតាមចូលទៅហើយក៏ថាបាទចាំតែថាតាមគេបន្តចំពោះគេផងដែរឡើងសុខចាក់សុខល្អតែដោយទេគេទៅតែគេទីថាអបតរពីសតាបរថាជាកិច្ចខ្វះតែសម្រាប់សម្រាប់សម្រាប់ចាក់លំចាក់ព័ន្ធកិច្ចការសម្រាប់សុខដែលសូមតាមទៅទីនេះដែលព្រឹកអាបរថាឡើងថាហើយទៅរៀនហើយទៅបាបាទព្រះបណ្ដាតែបណ្ដាតែបាទបរថាបរថាទៅស្គាល់បាទបងបាទតារថាទេប្រឹកទេលាជាហើយទេប្រឹកទេលាជាទេយកបាទទេជាមានតាតតាទេសុចាអរព្រៀមបកាយហើយតាតតាគុណទេទេតាព្រះវិញ្ញាណអន្តរសុខភាពវិញ្ញាណណា